They tell me that I'm never gonna make it. They want vocabulary first ចឹងមុននឹងចាប់ផ្ដើមសិក្សាយើងអ្នកគ្នាសូមមើលតើតើនឹងសិក្សាទៅលើ vocabulary បន្តិចណាបាទអញ្ចឹងយើងមើលដល់ពាក្យទី1ដែលយើងត្រូវដឹងគឺពាក្យ healthy បាទ healthy នេះដាក់ពាក្យវាជា adjective យើងបត់ថាដែលមានផាសុកភាពណា healthy អូខេ food យើងដឹងហើយគឺចំណីអាហារ guidelines បាទ guidelines គឺមានន័យថាគឺគោលការណ៍ណាជាគោលការណ៍ primary schools បាទហ្នឹងគឺបឋមសិក្សាណាបាទពាក្យក្នុងអត្ថបទយើងគឺ drawn up គឺមកពាក្យ draw up មានថារៀបចំគម្រោងណា press release បាទ press release មានថាការចេញផ្សាយនៅព័ត៌មានបាទការចេញផ្សាយនៅព័ត៌មានមាន ed នេះក៏ពិតគឺមកគឺអត់មាន d ទេណាគឺ compile គឺមកចងក្រង and malnutrition មានថាគឺកង្វះអាហារូបត្ថម្ភ anemia មានថាកង្វះឈាមក្រហម obese ធាត់ឬក៏ដុសពោះ and unhygienic គ្មានអនាម័យបាទអញ្ចឹងនៅក្នុងអត្ថបទមួយហ្នឹងយើងសិក្សាពាក្យប៉ុណ្ណឹងណាហើយនឹងមានពាក្យជាច្រើនទៀតបាទយើងអាចប្រើ dictionary ធ្វើការសិក្សាស្រាវជ្រាវដោយខ្លួនឯងណាអូខេអញ្ចឹងសូមទៅលេចមើល slide ដំបូងហើយយើងធ្វើការបកប្រែវាអូខេណាអូខេចឹងយើងមើលគេថា healthy food guideline for primary school drawn up បាទមានន័យថាម៉េចបាទមានន័យថានេះពេលយើងបកប្រែពីណៅនេះមុនណានេះគោលការណ៍ណាអញ្ចឹងគោលការណ៍ចំណីអាហារដែលមានផាសុកភាពសម្រាប់សាលាបឋមសិក្សាហ្នឹងគឺត្រូវបានគេរៀបចំធ្វើជាគម្រោងហើយបាទត្រូវបានគេរៀបចំធ្វើជាគម្រោងហើយដើម្បីធ្វើយ៉ាងណាឲ្យវាបានល្អណាឲ្យម្ហូបអាហារដែលលក់នៅតាមសាលាហ្នឹងវាមានអនាម័យត្រឹមត្រូវអូខេឥឡូវយើងមើល clear ដំបូងបន្តិចគឺថា several state institutions and NGOs made February the 8th workshop to open the discussion on documenting guidelines and tools for improving the food environment in Cambodian primary school បាទយើងអានត្រឹម full stop នេះសិនណាអូខេចឹងមានន័យថានេះពេលយើងបកប្រែយើងបកនេះមុនណា state institute មានថាគឺស្ថាប័នរដ្ឋមួយចំនួនហ្នឹងហើយនឹងអង្គការមិនមែនរដ្ឋាភិបាលបានជួបគ្នាបាទបានជួបនៅកន្លែងណានេះជួបនៅសិក្ខាសាលាមួយនៅសិក្ខាសាលាមួយនៅថ្ងៃទី8ខែកុម្ភៈណាដើម្បីធ្វើការពិភាក្សាគ្នាទៅលើការបង្កើតគោលការណ៍ជាឯកសារបាទគោលការណ៍សរសេរជាឯកសារហើយនឹងជានីតិវិធីជាឧបករណ៍សម្រាប់ការធ្វើឲ្យប្រសើរឡើងនៅបរិស្ថានចំណីអាហារណានៅក្នុងសាលាបឋមសិក្សារបស់ជនជាតិកម្ពុជាបាទហ្នឹងគឺយើងបកអញ្ចឹងណាa press release from Helen Keller International Cambodia the organizer of the event said the guidelines were compiled after the organization observed that many Cambodian infants and children consume processed food and beverages បាទយើងអានទៅនេះហើយយើងបកណាអញ្ចឹងនេះ press release សារព័ត៌មានការចេញផ្សាយសារព័ត៌មានមួយពីអង្គការកម្ពុជាអន្តរជាតិ Helen Keller បាទអញ្ចឹងអង្គការហ្នឹងគឺជាអ្នករៀបចំណា organizer ជាអ្នករៀបចំព្រឹត្តិការណ៍ហ្នឹងបាននិយាយថាឬមានប្រសាសន៍ថាបាទគោលការណ៍ទាំងអស់ហ្នឹងគឺត្រូវបានចងក្រងឡើងបាទ
នេះ were compiled ត្រូវបានចងក្រងឡើងបន្ទាប់អំពីការរៀបចំណាការរៀបចំដោយបានចុះស៊ើបអង្កេតឃើញថានេះឃើញថាមកគឺបក children ឃើញថាក្មេងកុមារហើយនឹងកូនក្មេងជនជាតិកម្ពុជាច្រើនហ្នឹងគឺប្រើប្រាស់ consume ប្រើប្រាស់នៅអាហារគេហៅថាអាហារច្នៃប្រឌិតណានឹងហើយនឹងភេសជ្ជៈកែច្នៃផងដែរណាអាហារនិងភេសជ្ជៈកែច្នៃបាទប្រើប្រាស់របស់ហ្នឹងដើម្បីធ្វើការបរិភោគalthough the packaged snack are unhealthy they are sold in primary school across the kingdom នេះ although បើទោះបីជានេះ packaged snack គឺនំបញ្ចប់ណាបើទោះបីជានំកញ្ចប់ទាំងអស់នោះបាទគឺវាគ្មានផាសុកភាពយ៉ាងណាក៏ដោយពួកគេគឺត្រូវបានគេលក់បាទនៅក្នុងសាលាបឋមសិក្សាហ្នឹងគឺទូទាំងប្រជាជនកម្ពុជាណា across the kingdom បាទបន្តមកទៀត Helen Keller and Department of School held under the Ministry of Youth of Education, Youth and Sport have been working together through a pilot project called Good Food, Good School, Bright Future at 3 schools in the province. បាទអាហ្នឹងយើងអានទៅមុខនេះទៅយើងអត់ទាន់ឈប់ទេ The project is carried out with the participation of all stakeholders using an approach called in-depth discussion on knowledge, experience, and change in human behavior method it said នេះដោយសារយើងឃើញមានសញ្ញា quotation mark នេះអញ្ចឹងយើងបកនេះមុនណា it said it ហ្នឹងអីគេ it ហ្នឹងគឺសំដៅទៅលើនេះគឺ press release នេះគឺសារព័ត៌មាននេះសារព័ត៌មានហ្នឹងបានមាននិយាយថាបានចេញផ្សាយថាមកទៀតបានចេញថាអង្គការ Helen Keller ហ្នឹងហើយនឹងនាយកដ្ឋាននៃសុខភាពតាមសាលារៀនដែលស្ថិតនៅក្រោមរបស់ក្រសួងអប់រំយុវជននិងកីឡាហ្នឹងបានធ្វើការរួមគ្នាតាមរយៈតាមរយៈpilot project បាទគម្រោងមួយគម្រោងហ្នឹងគឺគេហៅថានេះ good food គឺចំណីអាហារល្អសាលាល្អនិងអនាគតភ្លឺស្វាងបាទនៅឯចំនួនសាលាចំនួន3នៅក្នុងខេត្តណាហើយគម្រោងនេះគឺត្រូវបានគេអនុវត្តជាមួយនឹងការចូលរួមនៃអ្នកពាក់ព័ន្ធទាំងអស់បាទដោយប្រើប្រាស់នៅយុទ្ធសាស្ត្របាទ approach យុទ្ធសាស្ត្រដែលគេហៅថាការពិភាក្សាឲ្យស៊ីជម្រៅទៅលើចំណេះដឹងបទពិសោធន៍និងការផ្លាស់ប្ដូរវិធីសាស្ត្រឬក៏ផ្លាស់ប្ដូរវិធីសាស្ត្រអរិយាប័ត្ររបស់មនុស្សបាទនេះគឺជា slide ទី1ណាអញ្ចឹងមើល slide ទី2យើងអានទីទៅគេថា Who Gruen Deputy Country Director of Helen Keller Cambodia said the experience gained from a trial in these 3 schools was the basis for the draft guideline discussed at the workshop ចឹងលោក Who Gruen ណាដែលជានេះគេហៅជានាយកណាដែលជាគេថាអនុប្រធានក៏បានដែរបាទជាអនុប្រធានប្រចាំប្រទេសរបស់អង្គការ Helen Keller កម្ពុជាហ្នឹងគាត់បានមានប្រសាសន៍ថាបទពិសោធន៍ទាំងអស់នេះទទួលបានមកណាគេទទួលបានមកពីការសាក់លបងនៅក្នុងសាលាទាំង3នេះហើយគឺជាមូលដ្ឋានណាសម្រាប់អីគេសម្រាប់គោលការណ៍ជាពង្រៀងជាគោលការណ៍ណាសម្រាប់ការសេជាពង្រៀងជាគោលការណ៍ដើម្បីពិភាក្សានៅឯសិក្ខាសាលានេះ And the workshop sought the consultation of relevant institution បាទមានថាតោះទៀតណាវាអត់ទាន់ឈប់ទេគឺ we wanted to provide advice and inputs on the nutritional shortcomings to develop simple tools that will help stakeholders work together to expand the use of these guidelines in primary school, he said.
bà he ពីណាគេគឺ he នេះគឺលោក who គ្រឿននេះឯងណាអញ្ចឹងគាត់និយាយថាសិក្ខាសាលាហ្នឹងគឺបានស្វែងរកណា short ណាមកពាក្យ sick ស្វែងរកលើការប្រឹក្សាយោបល់ចំពោះស្ថាប័នដែលពាក់ព័ន្ធទាំងឡាយណាហើយយើងចង់ផ្ដល់ជាដំបូន្មានហើយនឹងជាវត្ថុជាដើមផ្សេងណាបាទទៅលើការកង្វះខាតនៅអាហារូបត្ថម្ភដើម្បីអភិវឌ្ឍនៅឧបករណ៍សាមញ្ញមួយឬនីតិវិធីសាមញ្ញមួយដើម្បីដែលនឹងជួយអ្នកពាក់ព័ន្ធទាំងអស់ហ្នឹងនឹងធ្វើការរួមគ្នាដើម្បីពង្រីកនៅការប្រើប្រាស់នៅគោលការណ៍ទាំងនេះនៅក្នុងសាលាបឋមសិក្សា This guideline will be compiled into a policy document called guideline and tool for improving the food environment in school. The school that wish to improve the food and snack sold in the compound should complement the guideline, he said. He added. គាត់បានបន្ថែមទៀតយើងបកហ្នឹងមកណាគាត់បានបន្ថែមថាគោលការណ៍ទាំងនេះនឹងត្រូវបានចងក្រងទៅជាគោលនយោបាយឯកសារគោលនយោបាយមួយដែលគេហៅថាគោលការណ៍ហ្នឹងឬក៏ច្បាប់ហើយនឹងជាឧបករណ៍សម្រាប់ការធ្វើឲ្យប្រសើរឡើងនៅបរិស្ថានចំណីអាហារនៅក្នុងសាលារៀនហើយសាលារៀនទាំងឡាយណាដែលមានបំណងចង់ធ្វើឲ្យប្រសើរឡើងនៅចំណីអាហារនិងនំបញ្ចប់ផ្សេងៗដែលត្រូវបានលក់នៅក្នុងបរិវេណសាលាហ្នឹងគួរតែអនុវត្តនៅគោលការណ៍ទាំងនេះ Tim Kimley the principal of Chungruk Primary School located in Chungruk Commune of Kampong Spu Province Kong Pisai District said the nutritional awareness among students and staff as well as snack vendor remain limited បាទមានថាលោកនេះលោកធីមគឹមលីដែលជានាយកសាលានៃបឋមសិក្សាជង្រុកដែលមានទីតាំងស្ថិតនៅក្នុងឃុំជង្រុកនៃស្រុកណាកងពិសីរបស់ខេត្តកំពង់ស្ពឺនឹងបានមានប្រសាសន៍ថាការយល់ដឹងផ្នែកអាហារូបត្ថម្ភនៅក្នុងចំណោមសិស្សហើយនិងបុគ្គលិកផ្សេងៗនោះគឺព្រមទាំងនឹងអាជីវករលក់នំកញ្ចប់ទាំងអស់នោះគឺនៅមានកម្រិតណា He believed that many of them were unaware of negative effect of a poor diet គាត់បានជឿជាក់ថាភាគច្រើននៃពួកគេគឺមិនបានយល់ដឹងអំពីផលប៉ះពាល់ជាវិជ្ជមានទៅលើចំណីអាហារដែលគ្មានគុណភាពនោះទេAccording to a study by Helen Keller, most children are given a daily allowance by their parents to buy snake. មានថាវាយោងទៅតាមការសិក្សាដោយអង្គការ Helen Keller ក្មេងៗភាគច្រើនគឺត្រូវបានផ្ដល់ការអនុញ្ញាតជាប្រចាំថ្ងៃដោយឪពុកម្ដាយរបស់គេដើម្បីទិញនំកញ្ចប់ផ្សេងៗនំកញ្ចប់ដែលគ្មានឬថានំកញ្ចប់ឬក៏អាហារក្រៅពេលដែលគ្មានផាសុកភាពទាំងអស់នេះគឺត្រូវបានលក់នៅក្នុងសាលារៀនមានន័យថាសិស្សជាច្រើនគឺគាត់បានបង្កើតនៅទម្លាប់ការញ៉ាំអាហារដែលគ្មានផាសុកភាពហើយដែលនឹងបន្តរហូតដល់ពួកគេពេញវ័យ The study showed that the food sold in many primary schools is unhygienic and high in sugar, salt, and fat, as well as low in nutrient. ការសិក្សាក៏បានបង្ហាញថាចំណីអាហារដែលបានលក់នៅក្នុងសាលាបឋមសិក្សាជាច្រើនគឺគ្មានអនាម័យទេហើយវាមានជាតិស្ករជាតិអំបិលនិងខ្លាញ់ខ្ពស់ព្រមទាំងមានអាហារូបត្ថម្ភតិច This can lead to the poor health, malnutrition or anemia, all of which affect the cognitive and mental development of children. រឿងទាំងអស់នេះអាចដឹកនាំឲ្យកើតមាននៅសុខភាពមិនល្អ
កង្វះអាហារូបត្ថម្ភនិងជំងឺខ្វះឈាមក្រហមដែលទាំងអស់នេះអាចជាឥទ្ធិពលទៅលើការយល់ដឹងការអភិវឌ្ឍផ្នែកការយល់ដឹងនិងផ្នែកខួរក្បាលរបស់ក្មេងៗ The study also found that in Cambodia, more than a quarter of children between the ages of 5 and 19 are overweight or obese. This trend has shown no sign of slowing. ការសិក្សាបានរកឃើញផងដែរថានៅក្នុងប្រទេសកម្ពុជាយើងនឹងគឺមាន1/4នៃក្មេងៗដែលមានចន្លោះអាយុចាប់ពី5ទៅដល់19ឆ្នាំគឺលើសទម្ងន់ឬក៏ធាត់និន្នាការទាំងនេះគឺបានបង្ហាញថាគឺគ្មានសញ្ញាណាមួយធំធាត់នោះទេបាទអញ្ចឹងលោកគ្រូមានប៉ុណ្ណឹងណាខ្ញុំសូមអរគុណសូមជម្រាបលា